ដបងដាក់រឿងអីដឹងហ៎អូនយកដឹងហ្មងត្រូវគ្នាតែត្រូវគ្នាណែអូចាំបែកក្បាលរួចជើងទូយកដឹងតែវាបែកក្នុងហ្នឹងមកឥឡូវមកតកៃលោកកំពុងតាចូលងាប់ស្រួលតែមិនទាន់ដឹងថាត្រូវគ្នាមិនដបងដបងខេតកាក់ឡាមូឡាទេដបងដាក់មិនដឹងណាទេដបងណាបាទយើងក៏ប្រៅវាខ្ញុំមកទៅជួយកាន់តែហ្នឹងក៏ហូបជុំគ្នាដែរអត់ទេបងផ្សេងគ្នាបងហូបផ្សេងគ្នាប៉ុន្តែនៅហូបក្នុងកប់ហ្នឹងដែរអីដបងបាត់ចែកហើយអត់ចាំមើលគ្នាហើយអត់បាទដូចរត់តិចដូចហ្នឹងបងយើងទៅឡងអូបាទបាទបាទប្រិមិត្តនេះខាងគាត់ម្នាក់ដែរគាត់នៅហេតុការគាត់អត់ហ៊ាននិយាយច្រើនណាប្រិមិត្តបាទម៉េចអូនចាំណាមិនលើមិនអីហើយចាំអូនចាំអូនអូនតែនិយាយថាអត់ត្រឹមដល់នេះនិយាយយេស៊ូបាទទៅចឹងអត់កុំឲ្យមានការខឹងកុំឲ្យមានការគុំគួនបើថាចប់និយាយមួយគាត់ឲ្យច្បាស់ទៅបាទជួយរកបាទអូនទៅហើយបងនិយាយនិយាយមួយសមត្ថកិច្ចសិនទៅនិយាយមួយសមត្ថកិច្ចសិនណាអូនគាត់គាត់នៅនឹងសម្របសម្រួលឲ្យបាទអូននេះជនរងគ្រោះពីរនាក់បែកមុខបែកមាត់ឈាមពេញហ្នឹងប្រិមិត្តបាទហើយឥឡូវសមត្ថកិច្ចលោកកំពុងតែសម្របសម្រួលហើយទៅទៅទៅមុខខ្លួនហ្នឹងហើយអើយអូអរណៃតន់បងប៉ូលីសគាត់នេះចាត់និយាយទៅគាត់នៅនេះគាត់ដោះស្រាយឲ្យសម្រួលមានឯកសារត្រឹមត្រូវទៅហឹងសាហើយបែកមុខបែកមាត់អស់ហើយហើយមិនណាបាទប្រិមិត្តបាទឥឡូវនេះយើងឃើញថាអូនជន់រងគ្រោះហ្នឹងគាត់ថាចាប់ប៉ុន្តែដូចមើលទៅគាត់ឈាមវាដូចពេញមុខពេញមាត់បែកមុខបែកមាត់ហើយឈាមហូរតាមមាត់វិញណាប្រិមិត្តហើយហើយថាសម្របសម្រួលសម្របសម្រួលតែយើងមិនដឹងថាយ៉ាងម៉េចដែរបាទនៅតាមបណ្ដោយផ្លូវសូឡាជាប់ជាមួយនឹងហាងបុកលហុងពូញុកបាទចម្ងាយ100ម៉ែត្រពី Stop PTT 2004តែម្ដងប្រិមិត្តហើយហើយជនរងគ្រោះគាត់ថាដូចតែដូចមិនលះមិនដូចខ្លាចព្រោះឃើញគាត់តែគ្នាប្រ2នាក់ហើយបែកមុខបែកមាត់ហូរឈាមពេញហ្នឹងហើយគាត់ថាអត់ទេចាប់ហើយចាប់ហើយប៉ុន្តែចំពោះសមត្ថកិច្ចគាត់ថាមិនទាន់ច្បាស់លាស់អញ្ចឹងសុំឲ្យអូនគាត់ដឹងថាខាងណាជាអ្នកបង្កខាងណាប៉ុន្តែគាត់ថាតែមានរងគ្រោះគឺមានអ្នកបង្កហើយបាទមើលទៅឃើញតែ2នាក់ហ្នឹងទេដែលរងគ្រោះប្រិមិត្តនេះអូន2នាក់នេះបាទបាទបងតែលាឈាមឈាមបាយមុខបាយមាត់ពេញហ្នឹងឡើងឈាមពេញហ្នឹងហើយបាទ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 ប្រិមិត្តបើសិនជាប្អូនខាងມັນប្អូនរងគ្រោះទាំង2នាក់ថាមិនព្រមទេគឺសមត្ថកិច្ចលោកនៅនឹងសាប់គឺនឹងខាត់ទៅទាំងអស់អ្នកដែលពាក់ព័ន្ធប៉ុន្តែប្អូននោះដូចអត់ទេ
ចឹងយើងហូបជុំការចេញពីការយើងគ្រាន់តែនិយាយមួយយើងទៀតប៉ុន្តែថាដូចដងបាច់ផតផតក៏បានដែរអត់ទេបងមិនខៃបងផតទេគ្រាន់តែយើងនិយាយលេងបងមកយល់ព្រោះថាអណែមិនឲ្យចេញបងមិនឲ្យចេញអត់អីទេគ្រាន់តែចូលចូលទៅណាចូលទៅឈរនេះនេះដំបូងឡើងមកទៀតមកទៀតដល់ពេលទៅក៏ពេលហ្នឹងកូនស្អប់មួយគ្នាហើយលេងអស់ពេលអស់ក៏ឈរក៏ឈរយើងឈរផឹកឲ្យយើងអត់ពុយអីយើងឈរផឹកទៅក៏អីយើងក៏ផឹកហើយយើងមើលមកបងមើលមកហើយដាក់ទៅជុំវិញខ្លួនសិនតែមើលអញ្ចឹងទៅដល់ពេលយើងមើលហ្នឹងទៅគាត់ថាយើងឌឺគាត់ឌឺខាងណានេះថាឌឺអូខាងណាគេខាងចេះនេះហ្នឹងខាងណែហូបពុកហូបចិត្តហ្នឹងហើយបន្តមកមិនទៀតអូដល់ពេលយូរទៅយើងផឹកចិត្តអស់ហើយហើយផឹកដាច់ដាក់ថែមដាក់ថែមលេងវាថាអញ្ចឹងហើយតែយើងនិយាយវាថាលេងជាមួយគ្នាគ្នាគាត់ម៉ាណែអូនគ្នាម៉ាណែហើយអូនឯងម៉ាណែគុណគ្នាខ្ញុំផែជា6 7នាក់តែក៏គាត់ហេមករបងខ្ញុំមុនខ្ញុំហក់ជួយតែ3នាក់ហើយដល់ពេលបន្តែកតបហ្នឹងមាន4នាក់ទាំងអស់ប៉ុន្តែបងត្រូវមកកែវ3ក្បាលមួយទៀតមិនដឹងទៅណាបាត់ហើយក្បាលខ្ញុំពិតត្រីគេវាយយោវាយយោបងឃើញណៃមកវាខ្លាំងមកអត់ធន់ណាស់ហើយឡូណៃដល់ក្រៃមីគីមចាំមិនហាឡូណៃតន់សមត្ថកិច្ចនៅនិយាយមួយសមត្ថកិច្ចទៅនិយាយទៅតន់នៅអីមកអត់ហាយទេព្រោះអានឹងរឿងណៃទេប៉ុន្តែខលទៅគាត់ឲ្យត្រូវសមត្ថកិច្ចឲ្យគាត់ត្រូវចង់បានណៃនិយាយមិនមិនប្រែប្រាប់គាត់តូនចាំមិនហាសមត្ថកិច្ចមកណៃកុំខ្វល់កុំខ្លាចធ្វើមិនអីណៃចង់ធ្វើនិយាយប្រាប់ទៅប្រាប់គាត់តាមហ្នឹងអត់សួរទេសំខាន់ណៃរងគ្រោះចាចាលេងយើងមិនទេដល់ពេលយើងគាត់ផ្សេងទេដល់ពេលទៅគាត់ថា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 គាត់ដូចក្នុងន័យថាគាត់ខ្លាចខ្លាចមិនហ៊ាននិយាយមិនហ៊ានទទួលអីទេបាទដល់ពេលឥឡូវហ្នឹងគឺសមត្ថកិច្ចលោកថាឲ្យនាំព្រោះទៅប៉ោះហ្មងទៅបាទហើយប្អូនពីរនាក់ហ្នឹងគាត់ដូចមានអារម្មណ៍មួយគាត់ថាខ្លាចបាទព្រោះគាត់គ្នាតិចហើយឥឡូវគេបិទទ្វារបិទអីបាទប្រិមិត្តយើងអត់តាន់ហ៊ានដឹងថាយ៉ាងម៉េចឯការងារនេះបាទប៉ុន្តែសមត្ថកិច្ចលោកមកដល់ហើយសំខាន់បើមិនដឹងថាអូនគេប្រប្រចាប់ឬមួយយ៉ាងម៉េចយើងអត់និយាយតែថាចាប់ចាប់ប៉ុន្តែដូចថានៅមិនអស់ចិត្តទេបាទប្រិមត្តបាទអីផ្ទះនៅដល់ណាអូនផ្ទះដល់ណាផ្ទះដល់ណាផ្ទះបាទផ្ទះណៃដល់ណាចាំឲ្យជីទៅលើជីទៅចាឡើយចាអូនណ៎ឯងមកឈើនិយាយ1,000មកដាច់ស្រាច់ដាច់ស្រាច់បើណាមិនចង់ទេទៅបោកដែរទេគេមិនកាយមានប្រកែកទេនិយាយតែឡើយមើលទៅបើសិនមកបងនឹងហ្នឹងណាអូនឯងនិយាយ
អូនឯងនិយាយមួយគាត់បើថាព្រមមិនព្រមនិយាយសមត្ថកិច្ចគាត់អត់ដាច់ចាយឲ្យហើយតែនិយាយថាព្រមព្រមនិយាយប្រាប់សមត្ថកិច្ចបាទប្រិមមគឺគាត់នៅអារម្មណ៍ថាបានជួបសងថាឲ្យចង់អូនទល់មុខគេនិយាយបាទឥឡូវសមត្ថកិច្ចគាត់ពងសំណួរសម្រួលគាត់ជួយនិយាយថាមិនដែរត្រូវមិនបញ្ចប់មួយក៏មិនយកច្បាស់លាស់ប៉ុន្តែបងអូនរងគ្រោះពីរនាក់គាត់មិនហ៊ានបាទប្រិមិត្តបាទនេះនៅទីតាំងការ៉ាស់ឡានជាប់នឹងបុកលហុងតាំងភូញុកបាទនៅផ្លូវសឡាបាទសង្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញបាទនៅជាប់ផ្លូវកែងនិងផ្លូវ2004ប្រិមិត្តបាទករណីហឹង្សាបាទដោយសារចំនួនដោយសារតាពាកសំដីអង្គុយតុកក្បែរគ្នាបាទហូបនៅហាងបុកលហុងនោះគួយតក់បែរគ្នាបើចំនួនត្រឹមពាកសំដីក៏ចេញមកព្រੂមកគឺខាងវាគីម្ខាងវាយប្អូនប្រុសនោះគឺមានបុក5 6នាក់ហើយចំណែកឯភាគីខាងប្អូនប្រុសនោះគឺមានប្រាប់ក៏មានលបាក់បាក់គ្នានឹងប៉ុន្តែគាត់គេមកព្រੂមកគឺមកកៅគឺចំបងប្រុសគេបែកក្បាលហើយរងគ្រោះនោះគឺ2នាក់ដែលសារគេចូលទៅជួយនោះគឺត្រូវបែកមុខបែកបាត់ហូរឈាមឡើងប៉ោមុខស្ទុលអស់ឲ្យប្រិមិត្តបាទហើយសមត្ថកិច្ចលោកមកដល់ហើយឥឡូវបែរជាបាទនេះប្រិមិត្តបងអូនប្រុស2នាក់ពាក់មួយស្ពីសាកដោម្នាក់ពាក់ពាក់អាវក្ហមកីឡាដៃខ្លីនេះបាទបែរមុខមកហ្នឹងគឺមកប៉ោមុខពាន់មកអស់បាទប៉ោងប៉ោងប៉ោមុខបាទបាទសូមហូបចុកដោយមានការដោយការគ្រប់គ្រងប្រិមិត្តបាទបើសង្វឹងហើយយើងនិយាយចំទៅការហូបយ៉ាអ្នកគ្រប់គ្រងអារម្មណ៍បាននៅតែបានអ្នកគ្រប់គ្រងអារម្មណ៍មិនបាននៅតែបានគឺគាត់សង្វឹងទៅការបាត់បង់ការគ្រប់គ្រងបកទៅជាបញ្ហាដោយសារតាពាកសំដីបាទនេះបង្កើតជាហឹង្សាកើតឡើងអញ្ចឹងបានថាសូមលុបបំបាត់ឲ្យបានទៅឆ្លៃទីចំពោះហឹង្សាប្រិមិត្តបាទហើយមិញដូចអ្វីដែលខ្ញុំបានខេមហនយូសំភីបងអូនសួរបងអូនប្រុសរងគ្រោះទាំង2នាក់អញ្ចឹងគាត់ថារបួសហ្នឹងជា3 4នាក់ប្រិមិត្តបាទរបួសគឺ3 4នាក់ក្នុងហេតុការណ៍ខាងលើហ្នឹងគឺកម្មវិធីហូបនៅក្នុងហាងបុកលហុងគុញុកបាទហាងបុកលហុងគុញុកបាទវាពងហូបហូបទៅតុកបាយគ្នាហើយគាត់និយាយលេងជាមួយគ្នាហ្នឹងក៏ស្រាប់តែត្រូវភាគីម្ខាងទៀតគាត់ថាឌឺមកវាយកាន់ស្មាបងអូនប្រុសរងគ្រោះហ្នឹងបាទហើយរហូតដល់បង្កឲ្យមានការវាយតប់គ្នាតែម្ដងបាទប្រិមិត្តឥឡូវសមត្ថកិច្ចលោកកំពុងតែព្យាយាមដោះស្រាយសម្របសម្រួលឲ្យប្រិមិត្តបាទចុះអ្នកមកខាងនេះទៅខាងទីទៅទីខាងនេះបាទចាអូបាទនេះប្រិមិត្តបាទនេះនៅបុកលហុងពុញុកបាទប្រិមិត្តបុកលហុងពុញុកបាទប្រិមិត្តទស្សនិកជនទីមេត្រីបាទឥឡូវយើងចាំមើលសមត្ថកិច្ចលោកកំពុងតែសម្របសម្រួលនឹងចរចាថាដានដល់កម្រិតណាខ្ញុំបាទអ្វីដែលដឹងច្បាស់អាចនិយាយបានតែអ្វីដែលដឹងមិនច្បាស់មិនហ៊ាននិយាយប្រិមិត្តព្រោះដោយសារមកមិនទាន់ហេតុការពេលដែលកំពុងតម្រង់ចរាស់លឿនលះមែនទែនបាទតែគ្រាន់តែតាមសម្ដីមហាងរបស់ប្អូនប្រុសជនរងគ្រោះ2នាក់ដែរមិញហ្នឹងគឺគាត់ថា
បង្កឡើងដោយសារតាຕົកគាត់នៅជាប់ຕົកអ្នកបង្កមកខាងទៀតបាទនៅជាប់ពីមកខាងទៀតហើយពេលដែលគាត់ហូបចុកហ្នឹងគឺវាសាពាកសំដីហើយមកខាងទៀតទៅគាត់ស្មានតាគាត់ថាចោតតែមកខាងប្អូនជន់រោគពោះពីរអ្នកនេះថាឌឺគាត់ត្រូវបានមកផ្ទះស្មាហើយយកកែវវាយទៅលើបងប្រុសគាត់ម្នាក់មួយទៀតដែលទៅបានហើយប្រិមិត្តដល់បែកក្បាលហូចឈាមបាទនៅសល់តាប្អូនប្រុសពីរអ្នកហ្នឹងហើយអ្នកនេះគ្នានៅក្នុងហ្នឹងឥឡូវកំពុងតែនិយាយគ្នាមួយសមត្ថកិច្ចលោកបានមកដល់បាទប្រធានទស្សនកិច្ចទីត្រីបាទគណៈពីដែរខ្ញុំបាទខេមហ៊ុនយូក៏សូមបញ្ចប់នៃការឡាយក្នុងហេតុការណ៍ខាងលើនេះប្រសិនបើមានអ្វី